ជំងឺកូវីដគឺជាជំងឺដែលកាចសាហាវមែនប៉ុន្តែយើងមានវិធីការពារទោះបីជាយើងក្រក៏យើងមិនដែលសុំបាននឹងឯងម្ចាស់ស៊ីដែរនៅក្នុងភូមិនេះអ្នកណាក៏អាចរកខ្ញុំជាមិត្តជាភក្ដីបានដែរម្លែងល្មមល្មមបានហើយទោះបីយ៉ាងម៉េចក៏នៅជាមិត្តភក្ដីរបស់ខ្ញុំដែរឯងពិតជាអូនស្រីដ៏ល្អមែនភូយើងខំដាររកឯងពីរអ្នកម៉ែឡើងពេញភូមិហើយមិនក៏ឯងមកនិយាយបបាក់ជាមួយនឹងក្រលហាមគ្នាណាស់គ្មានអូនណាឯងមិនចៃណត់វិជាគឺជាទ្រពចប់ប្រាណចង់លួចមិនបានកាន់តែចាយកាន់តែចម្រើនណាអូគ្នាចង់ចម្រើននេះទៅចាស់យើងឃើញមានចម្រើនណានៅភូមិយើងឈួតណាអ្នកដាំល្អល្អហ្មងតែប៉ុណ្ណេះក៏អញឲ្យខ្វះស្មារតីទៀតទេជាពិតជាមានសំណាងមែនដែលបានណត់ធ្វើមិត្តភក្តិណែមិនជារឿងរបស់ឯងចា៎ណាមិនបានអាយនិយាយពាក្យមិនសមរម្យបែបនេះហឺគួរស្អប់ក្នុងភូមិនេះណាអ្នកណាក៏អាចរកខ្ញុំជាមិត្តជាភក្ដីបានដែរតាអញប្រកាន់អញមិនឲ្យបងអញរត់មិត្តក្រក្រចាំឯងខ្លាំងស្នងក្រដល់ផ្ទះអញចាប់ដោយគេ